ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសដែលខ្ញុំបាទចាំមកជំរាបជូនប្រិយមិត្តជាចុងក្រោយនៅពេលនេះគឺតកតងទៅនឹងឯកឧត្តមច័ន្ទសុផលអភិបាលខេត្តបាត់ដំបងបានអញ្ជើញជាអធិបតីនៅក្នុងពិធីផ្លាស់ប្តូរផ្ទេរប្រកាសចូលកាន់តំណែងអភិបាលស្រុកសំពៅលូនភ្នំព្រឹកនិងស្រុកកំរៀងនិងអភិបាលរងទាំង3នៅក្នុងថ្ងៃតែមួយអាដាមច័ន្ទសុផលអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងដែលនឹងត្រូវចូលនិវត្តន៍នៅក្នុងពេលឆាប់ៗខាងមុខនេះបានថ្លែងទៅកាន់អស់លោកដែលជាអភិបាលស្រុកដែលទើបនឹងប្រកាសចូលកាន់មុខតំណែងថ្មីនិងជាអភិបាលស្រុកចាស់សំពើលូននៅស្រុកភ្នំព្រឹកនិងក្នុងស្រុកកំព្រៀងខេត្តបាត់ដំបងដែលត្រូវបានប្រកាសដោយអនុក្រឹត្យរបស់រដ្ឋាភិបាលនិងប្រកាសដោយក្រសួងមហាផ្ទៃដែលបានធ្វើឡើងនៅសាលាស្រុកដោយឡែកដោយឡែកពីគ្នារបស់ក្រសួងទាំង3ខាងលើកាលពីថ្ងៃទី16ខែតុលាថាសូមឲ្យអស់លោកបន្តដឹកនាំគ្រប់គ្រងចាត់ចែងការងារពហុវិស័យនៅក្នុងស្រុកនីមួយៗរបស់ខ្លួនដែលផ្ដោតសំខាន់ទៅលើការដោះស្រាយនៅក្នុងការបម្រើសេវារដ្ឋបាលសេវាសាធារណៈជូនទៅកាប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើងដើម្បីប្រែក្លាយរាជរដ្ឋាភិបាលសាធារណៈទៅជាអ្នកផ្ដល់សេវាដ៏មានប្រសិទ្ធភាពនិងបម្រើប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរសូមបញ្ជាក់ផងដែរថារាជរដ្ឋាភិបាលខេត្តបាត់ដំបងបានធ្វើការចាស់កែសម្រួលទៅកាន់ថ្នាក់ដឹកនាំរដ្ឋាភិបាលស្រុកក្រុងចាចំណោះរដ្ឋាភិបាលខេត្តដោយយោងតាមអនុក្រឹត្យចាររបស់រដ្ឋាភិបាលនៅក្នុងការប្រកាសរបស់ក្រសួងមហាផ្ទៃដោយនៅក្នុងនោះគឺមានស្រុកចំនួន10ត្រូវបានផ្ទេរផ្ទួនផ្ទួនរបស់គណៈអភិបាលស្រុកនឹងតែងតាំងថ្មីរួមមានស្រុកចាឯកភ្នំស្រុកសំពៅលូនស្រុកភ្នំព្រឹកកំព្រៀងចារុក្ខគិរីមោកឫស្សីសង្កែថ្មកូលរតនមណ្ឌលនិងស្រុកសំឡូតនឹងតែងតែតែងតាំងអភិបាលរងស្រុកមួយចំនួនដែលបានធ្វើឡើងជាបន្តបន្ទាប់ចាប់ស្ដែងនៅថ្ងៃទី16តុលាចាប់ពេញមួយថ្ងៃនៅក្នុងនោះលោកចាងងាវប៊ុនជាងគឺត្រូវបានប្រកាសចូលកាន់មុខតំណែងថ្មីជាអភិបាលស្រុកសំពៅលូនចាលោកជាសុផាត់ត្រូវបានទទួលមុខតំណែងថ្មីជាអភិបាលស្រុកភ្នំព្រឹកលោកសុកចាកឹមខុនត្រូវបានប្រកាសចូលកាន់មុខតំណែងថ្មីជាអភិបាលស្រុកកំព្រៀងអាដាមច័ន្ទសុផលអភិបាលខេត្តបាត់ដំបងក៏បានថ្លែងដោយការសង្កត់ធ្ងន់ថាដើម្បីឆ្លើយតបប្រកបដោយប្រសិទ្ធភាពខ្ពស់និងជំនឿជឿទុកចិត្តពីប្រជាពលរដ្ឋគឺទាមទារឲ្យមន្ត្រីយើងមានការផ្លាស់ប្តូរនៅអរិយាប័ត្រអកប្បកិរិយានិងការដឹកនាំចាត់ចែងការងារនិងការលើកកម្ពស់មេនសិការវិជ្ជាជីវៈរបស់មន្ត្រីរាជការដែលប្រសំខាន់ទៅលើការដោះស្រាយបម្រើសេវារដ្ឋបាលនិងសេវាសាធារណៈជូនទៅកាន់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើងដើម្បីប្រែក្លាយរដ្ឋាភិបាលសាធារណៈទៅជាអ្នកផ្ដល់សេវាដ៏មានប្រសិទ្ធភាពនិងបម្រើប្រជាពលរដ្ឋដោយភាពស្មោះត្រង់អាដាមអភិបាលខេត្តបាត់ដំបងចាក់កបានក្រៅរំលឹកនឹងការផ្ដល់ការរំពឹងទុកថាអស់លោកជាអភិបាលរងស្រុកដែលទៅនឹងទទួលបាននឹងការតែងតាំងថ្មីនេះត្រូវតែខិតខំបំពេញសមត្ថភាពចាទៅនឹងលទ្ធភាពតែក៏សល់ការប៉ិនប្រសពនិងកម្រិតឆ្នៃប្រឌិតខ្ពស់រស់រវើកថ្មីថ្មីបន្ថែមទៀតនឹងត្រូវឲ្យមានចាក់គណនេយភាពចំពោះក្រុមប្រឹក្សារបស់ខ្លួននៅក្នុងស្មារតីយកចិត្តទុកដាក់ដឹកនាំក្នុងការទទួលខុសត្រូវខ្ពស់ចំពោះមុខថ្នាក់ដឹកនាំក្រសួងមហាផ្ទៃគណៈអភិបាលខេត្តរដ្ឋាភិបាលទាំងមូលទៅលើវិស័យការងារដែលខ្លួនបានបំពេញតួនាទីភារកិច្ចត្រូវតែចេះសាមគ្គីនៅក្នុងការងារនិងត្រូវចេះរួមសហការដឹកនាំនៅក្នុងជួរគណៈអភិបាលស្រុកជាមួយនឹងមន្ត្រីអង្គភាពគ្រប់លំដាប់ថ្នាក់នៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីរួមគ្នាជំនះឲ្យបាននៅរាល់ការលំបាកស្មុគស្មាញនិងបញ្ហាប្រឈមនានាដែលបានកើតការរំលឹកទៅដល់ស្រុករបស់ខ្លួនផងដែរនៅក្នុងឱកាសទៅលើការប្រកាសនៅក្នុងការផ្លាស់ប្តូរនិងផ្ទេរចូលកាន់មុខតំណែងថ្មីជាអភិបាលនិងជាអភិបាលរងស្រុកសំពើលូនស្រុកភ្នំព្រឹកនិងស្រុកកំព្រៀងនេះអាដាមច័ន្ទសុផលអភិបាលខេត្តបាត់ដំបងក៏បានកោតសរសើរនឹងការវិដំឡៃចំពោះរាជរដ្ឋាភិបាលស្រុកគ្រប់លំដាប់ថ្នាក់
មន្ត្រីអង្គភាពពាក់ព័ន្ធនិងក្រុមមន្ត្រីចាក់ឃុំទាំងមូលដែលកន្លងមកគឺបានខិតខំរួមសហការបំពេញតួនាទីភារកិច្ចតាមតួនាទីរបស់ខ្លួននៅក្នុងការដឹកនាំគ្រប់គ្រងចាត់ចែងនិងអនុវត្តការងារទៅលើវិស័យដោយចាត់ទទួលបាននូវលទ្ធផលយ៉ាងល្អប្រសើរអរលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសដែលខ្ញុំបាទជម្រាបជូននៅក្នុងវគ្គដំបូងនេះក៏បានឈានមកដល់ទីបញ្ចប់ផងដែរសូមរង់ចាំទស្សនាវគ្គក្រោយជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ